ចេះមកពីរៀនមានមកពីរកសេចក្តីអធិប្បាយចំណេះវិជ្ជានិងទ្រព្យសម្បត្តិគឺជារបស់ពីរយ៉ាងដែលមនុស្សម្នាក់ៗចាត់ទុកថាជារបស់មានតម្លៃបំផុតសម្រាប់ញ៉ាំងជីវិតពួកគេឲ្យទទួលបាននូវសេចក្តីសុខសុភមង្គលប៉ុន្តែសម្បត្តិទាំងពីរនេះមនុស្សម្នាក់ៗកើតមកពួកគេមិនអាចវេចខ្ចប់មកជាមួយបានទេចំណុចនេះបានន័យថាប្រសិនបើមនុស្សម្នាក់ៗមិនខិតខំប្រឹងប្រែងរិះរកទេគេអាចទទួលនូវសម្បត្តិទាំងពីរនេះឡើយសមដោយសុភាសិតខ្មែរមួយចែងថាចេះពីរៀនមានមកពីរកតើសុភាសិតនេះបង្កប់ខ្លឹមសារដូចម្តេចជាដំបូងមុននឹងឈានចូលទៅបកស្រាយនៅសុភាសិតខាងលើឲ្យបានក្បោះក្បាយនិងមានអត្ថន័យល្អនោះយើងក៏បីសិក្សាអត្ថន័យនៃពាក្យគន្លឹះមួយចំនួនជាមុនសិនពាក្យថាចេះសំដៅលើការមានចំណេះដឹងឬមានជំនាញណាមួយច្បាស់លាស់រីឯពាក្យថាមានសំដៅលើការមានទ្រព្យសម្បត្តិស្តុកស្តម្ភមានជីវភាពល្អប្រសើរដូច្នេះសុភាសិតខាងលើមានន័យថាការមានចំណេះដឹងមានជំនាញមួយច្បាស់លាស់គឺកើតមានបានដោយសារការខិតខំសិក្សារៀនសូត្រឯទ្រព្យសម្បត្តិទាំងឡាយរមែងកើតចេញពីការខិតខំប្រឹងប្រែងរកស៊ីប្រកបរបរផ្សេងៗជាទូទៅនៅក្នុងលោកយ៉ាងនេះអ្វីៗគ្រប់យ៉ាងមិនមែនសុទ្ធតែកើតមកដោយឯងនោះទេមនុស្សម្នាក់ៗរស់នៅក្នុងសង្គមរមែងតែងតែទើបមានការតស៊ូព្យាយាមប្រកបដោយភាពអំណត់ចំណាយទាំងពេលវេលាហើយជួនកាលប្រកាសទៀតទើបទទួលបាននៅអ្វីមួយយ៉ាងណាមិញចំណេះវិជ្ជាជាវិជ្ជាមួយដែលត្រូវទាមទារការប្រឹងប្រែងរៀនសូត្រការសន្សំសំចៃមួយថ្ងៃបន្តិចរាប់ខែឆ្នាំទើបចេះគ្មាននរណាម្នាក់កើតមកស្ទាយយកចំណេះវិជ្ជាមកនោះទេកូនកើតមកបង្បូងគឺរៀនពីឪពុកម្ដាយហើយទៅរៀននៅសាលាជាបន្តបន្ទាប់ទៀតទើបចេះការរៀននេះទៀតសោតគឺត្រូវរៀនពីចំណុចតិចទៅច្រើនជាសន្សឹមលុះយូរទៅវាប្រកាសជាចេះជាក់ស្ដែងសិស្សានុសិស្សមករៀនយកចំណេះដឹងពីគ្រូជារៀងរាល់ថ្ងៃគេបានចេះបានដឹងបានស្គាល់បានឃើញឡាស់ការរៀនតែទ្រឹស្ដីមួយមុខក៏មិនទាន់គ្រប់គ្រាន់ដែរសិស្សានុសិស្សត្រូវតែរៀនអនុវត្តទៀតទើបជាការប្រសើរពោលគឺទទួលបានចំណេះដឹងពិតប្រាកដជាទឹកតាំងមួយនៅក្នុងសង្គមជាងជួសជុលកង់ម៉ូតូម្នាក់បើគាត់មិនរៀនជួសជុលកង់ម៉ូតូតើគាត់ចេះធ្វើយ៉ាងម៉េចបានដាច់ខាតគាត់ត្រូវតែរៀនពីនរណាម្នាក់ដែលជាគ្រូរបស់គាត់ចំណេះមិនមែនជប់បាននោះទេគឺត្រូវតែកើតចេញពីការរៀនលើពីនេះបើយើងក្រឡេកទៅមើលនៅក្នុងរឿងកូឡាបៃលិនរបស់លោកញុកថែមយើងឃើញថាចៅចិត្តបានក្លាយទៅជាអ្នកគ្រប់គ្រងបញ្ជីក៏ដោយសារតែចៅចិត្តមានចំណេះវិជ្ជាហើយគេបានតស៊ូរៀនសូត្រពីបទពិសោធន៍នៃជីវិតក្នុងនាមជាកម្មករត្បូងរីឯតេជោយ៉តដែលជាជនជាតិភៀតតិចវិញគេមានចំណេះខាងតម្រាខាងក្បួនសង្គ្រាមផ្សេងរហូតដល់បានក្លាយទៅជាមេតបដ៏ខ្លាំងពូកែក៏ដោយសារតែតេជោយ៉តបានហាត់រៀនជាមួយនឹងគ្រូរបស់ខ្លួនគឺតេជោមាសរឹតតែច្បាស់ជាងនេះទៀតនៅក្នុងស្នាដៃរាមគៀតដែលព្រះរាមជាតួអង្គមានកិត្តិយសល្បីល្បាញដោយសារព្រះអង្គមានអក្សរសិល្បៈព្រាហ្មណ៍និយមរឿងរាមគៀតបានបង្ហាញពីដំណើរជីវិតរបស់ព្រះអង្គទ្វីដៃក្នុងការលើកកម្មនិងបង្ក្រាបសត្រូវទ្រង់មានចំណេះដឹងនេះដោយសារតែការសិក្សាចេះចប់គម្ពីរត្រៃវេទជាមួយឥសីពីស្វាមិត្រទន្ទឹមនឹងការរៀនសូត្រចេញពីការធ្វើអ្វីមួយទ្រព្យសម្បត្តិក៏ជារបស់ម្យ៉ាងដែរទ្រព្យសម្បត្តិទាំងឡាយរមែងកើតចេញពីការខិតខំរកស៊ីឬប្រកបរបរផ្សេងហើយសន្សំទុកម្ដងបន្តិចទ្រព្យសម្បត្តិជារបស់ដែលជាញើសឈាមហូរចេញពីការតស៊ូពិតប្រាកដបើកាលណាបុគ្គលម្នាក់មានទ្រព្យសម្បត្តិហើយបុគ្គលនោះតែងតែក្លាយទៅជាអ្នកមានយ៉ាងប្រកបឥតប្រកែកបានឡើយបើយើងមិនខំរកស៊ីយើងប្រកាសជាមិនក្លាយទៅជាអ្នកមាននោះទេដោយពាក្យពោលចាស់ថាកុំដេកចាំសំណាងមិនចាំមនុស្សខ្ជិលឡើយប៉ុន្តែក្នុងការរុករកទ្រព្យធនយើងក៏បីរកក្នុងផ្លូវសុចរិត
เติบตรอบทุนนุตระจะตระจุมกงวงสุขดมรมเนียชื่อตัวอย่างนุเบาเยื่องกระเลกติมือตัวอองเจ้าจึดในขนงสนาใดเรืองโกลาไปลิ้นเยื่องเคยถ่าเจ้าจึดเจียมนุษย์เขมียนตีปึงเขมียนตรอบสมบัติซอกร้อยปีปุกสลับได้ก่อปันแต่ดอยซาแต่การปรังแปลงต่อสู่รอกซีจินจำชีวิตเพื่อเจียกรรมกรตะบุงเจ้าจัดบานเมียนชีวิตมวยละอ้อประสาไถลทโนเนตี้บำพดเจ้าจัดบานคล้ายแต่เจียโกนประสาลูกล้วงรัตนสมบัติกรุบกรองตรอบสมบัติดอกจรานสตกสตอมแถมตีดจำนักนี้ซ้อบรรเจือท่าเจ้าจัดบ้านหมอก็ดอยซาแต่กาปรังแปลงโฮเชียมโฮเยอะกรุบเปลเวเลียจีนี่ตือเตียดตามระยะสนาใดอสอศิลปะเรืองพกาสระโปนระเบิดลูกนู่ฮะบ้านบรรเจือแดท่าจึกกันในเสียนได้เจียปุกในซอดคัดคอมรอกสีดักจิงจูนตามเผลอตึกระโหดคลายตือจีเท่ากายกันนาวแด่เมียนทนเทียนจรานประการนี้หายน้อมเอาเยนูนพดักวิทีวีปีบุญเถือนเลือกเอาในซอสพรูใต้สำเลังคืนจงรุกมีปรักหนูแองสระเดียงเกเนียนีได้ตามระยะเรื่องเท่ากายจัดเจ้าระบอบหลกเป้าอยู่แหลงหนึ่งฉินเกาะบ้านกู้บรรจักได้ถ่าเท่ากายปูหอมรอกซีอาชีวกรรมลานฉนูลเมียนลุยสันถึกสันทอบระโหดเมียนชมัวเจียเท่ากายเฮายกเลยรอบหมื่นรีลตือติ้งตึกจัดมุนไตรนกอบาลระโหดทูหอยกวาดจีอุกระตจุนบ้านรุดพดอมปีสำนักฉบับสรุปรวมหมกเตียงจำเนวิจีเตียงตรอบสมบัติคือสัตตกาเจนปีกาปรังแปลงจำเนรอลกาลุมบักเติบตะตูลบ้านกาลนายืงเมียนจำเนดังหอยเมียนตรอบสมบัติหอยนุ่งจีวัดยืงหนึ่งเมียนเพียบประสาหลางอ้ายรู้เนยขนงเพียบไถลทโนหนึ่งเมียนสุแพมิงกลฉลองตามกาเบาะสไรขังหรือสุเพียสิทธิ์ดิปัจจิเมียนอัธนัยเจียวเฉลวสำหรับบรรดกลุ่มเด็ดมนุษย์เอาคึดคอมเรียนโสดคึดคอมโรกสีเติบจีวิตเมียนละกณะละออประสายเวียบานโจรวมจำไหนขนงกาบำพื้ดอนแหนศึกษาแต่งหลายเอาเมียนปนหรือโดยฉะนั้นขนงเนียมเยินเจียเสเยินเต้าแต่คึดคอมเกรบโยกจำแหนดังมันเต้าบันดอยคลวนระเวอระวายนอมเอาคาดบองเปลเวลีอัดประหยัดลอยบากาวนาเยืองเมียนจำแหนดังหอยเยืองอายช่วยคลวนอ้างช่วยกรูษาช่วยสังคมบานอย่างงี้ห้าวเยืองก็หนึ่งคล้ายตุจีรนเนียงดอรังหมอมสำหรับกาเปียประเทศเจียผ่องได้แจหมกปีเรียนเมียนหมกปีโรคแจหมกปีเรียนเมียนหมกปีโรคเสกได้อธิบายจำเนวิเจียหนึ่งตรอบสมบัติคือจีระบอบปีอย่างได้มนุษย์มแนะจัดตุบทาจีระบอบเมียนดำไลบำพอดสำหรับยังชีวิตพวกเกเอาตัวตูลบานเนื้อเสกได้ซกสุแพมิงเกิลปัญไทสมบัติอย่างปีนี้มนุษย์มแนะกาดโมกพวกเกมันอาจเวกขจอบหมกจิมวยบานเตจำนวนนี้บ้านในถาประสันบามนุษย์มแนะมันคัดคอมปรังปรายรีโรคเทเกอายตัวตูลเนื้อสมบัติอย่างปีนี้เหลาซ้อมโดยสุเพียสิทธิ์ขมายมวยจางท้าเจ๊ปีเรียนเมียนมอกปีรอกต้าสุเพียสิทธิ์นี้บังกอบคลำซาดุยมาได้เชี่ยดำบงมุนหนึ่งเชียนโจลตือเบาะสายเนื้อสุเพียสิทธิ์ขังเลออ่อยบานกระบอกบายหนึ่งเมียนอัธนัยละอ่อนุเยื่องก็ใบศึกษาอัธนัยในเปียกกุลลึกมวยจำนวนจีมุนเซนเปียกถาเจ๊สมได้เลือกาเมียนจมแหนดังหรือเมียนจุ่มเนยนามวยจิบาล้อรีไอเปียกถามเมียนสำได้เลือกาเมียนตรอบสมบัติสตกสตอมเมียนจีวพีบละออประสาโดยฉะนั้นสุเพียเศษขังเลอเมียนไหนท่ากาเมียนจมแนดังเมียนจมเนยมวยจิบาล้อคือการเมียนบานโดยซากาขัดค้อมศึกษาเรียนโสดไอตรอบสมบัติอย่างหลายโรแมงกาเจนปีกาขัดค้อมปรังปรายโรคสีประกอบระบอบสีเสยจีตู้ไตเนื้อขนมโลกอย่างนี้เอาไว้กรุบยางมันแม้นสดแต่การมอกดอยไอนูเตมนุษย์มันเนี่ยรู้เนื้อขนมสังคมโรแมงไตแต่เตือบเมียนกาต่อสู้เพียเยี่ยมประกอบโดยพีบอำนาจจำนายเตียงเปลวิเลียเฮยจูนกาประกาศเทียดเติบตะตุลบานเนื้อเอาไว้มวยอย่างนามิงจำเนวิเจียวิเจียมวยได้เต้าเตรียมเตียกาปรังปรายเรียนสูตรกาสมสัญใจมวยทั้งไงบันติกรอบคายฉน้ำตืบแจ๊ขมิ้งนามันเนี้ยการหมอกสไตล์ยกจำเนวิเจียหมกนุษเตโกนการหมอกบังบุงคือเรียนปีปกมาได้เ
ហើយទៅរៀននៅសាលាជាបន្តបន្ទាប់ទៀតទើបចេះការរៀននេះទៀតសោតគឺត្រូវរៀនពីចំណុចតិចទៅច្រើនជាសន្សឹមលុយូរទៅវាប្រកាសជាចេះជាក់ស្ដែងសិស្សានុសិស្សមករៀនយកចំណេះដឹងពីគ្រូជារៀងរាល់ថ្ងៃគេបានចេះបានដឹងបានស្គាល់បានឃើញឡាស់ការរៀនតែទ្រឹស្ដីមួយមុខក៏មិនទាន់គ្រប់គ្រាន់ដែរសិស្សានុសិស្សត្រូវតែរៀនអនុវត្តទៀតទើបជាការប្រសើរពោលគឺទទួលបានចំណេះដឹងពិតប្រាកដជាទឹកតាំងមួយនៅក្នុងសង្គមជាងជួសជុលកង់ម៉ូតូម្នាក់បើគាត់មិនរៀនជួសជុលកង់ម៉ូតូតើគាត់ចេះធ្វើយ៉ាងម៉េចបានដាច់ខាតគាត់ត្រូវតែរៀនពីនរណាម្នាក់ដែលជាគ្រូរបស់គាត់ចំណេះមិនមែនជប់បាននោះទេគឺត្រូវតែកើតចេញពីការរៀនលើពីនេះបើយើងក្រឡេកទៅមើលនៅក្នុងរឿងកូឡាបៃលិនរបស់លោកញុកថែមយើងឃើញថាចៅចិត្តបានក្លាយទៅជាអ្នកគ្រប់គ្រងបញ្ជីក៏ដោយសារតែចៅចិត្តមានចំណេះវិជ្ជាហើយគេបានតស៊ូរៀនសូត្រពីបទពិសោធន៍នៃជីវិតក្នុងនាមជាកម្មករត្បូងរីឯតេជោយ៉តដែលជាជនជាតិភៀតតិចវិញគេមានចំណេះខាងតម្រាខាងក្បួនសង្គ្រាមផ្សេងរហូតដល់បានក្លាយទៅជាមេតបដ៏ខ្លាំងពូកែក៏ដោយសារតែតេជោយ៉តបានហាត់រៀនជាមួយនឹងគ្រូរបស់ខ្លួនគឺតេជោមាសរឹតតែច្បាស់ជាងនេះទៀតនៅក្នុងស្នាដៃរាមគៀតដែលព្រះរាមជាតួអង្គមានកិត្តិយសល្បីល្បាញដោយសារព្រះអង្គមានអក្សរសិល្បៈព្រាហ្មណ៍និយមរឿងរាមគៀតបានបង្ហាញពីដំណើរជីវិតរបស់ព្រះអង្គទ្វីដៃក្នុងការលើកកម្មនិងបង្ក្រាបសត្រូវទ្រង់មានចំណេះដឹងនេះដោយសារតែការសិក្សាចេះចប់គម្ពីរត្រៃវេទជាមួយឥសីពីស្វាមិត្រទន្ទឹមនឹងការរៀនសូត្រចេញពីការធ្វើអ្វីមួយទ្រព្យសម្បត្តិក៏ជារបស់ម្យ៉ាងដែរទ្រព្យសម្បត្តិទាំងឡាយរមែងកើតចេញពីការខិតខំរកស៊ីឬប្រកបរបរផ្សេងហើយសន្សំទុកម្ដងបន្តិចទ្រព្យសម្បត្តិជារបស់ដែលជាញើសឈាមហូរចេញពីការតស៊ូពិតប្រាកដបើកាលណាបុគ្គលម្នាក់មានទ្រព្យសម្បត្តិហើយបុគ្គលនោះតែងតែក្លាយទៅជាអ្នកមានយ៉ាងប្រកបឥតប្រកែកបានឡើយបើយើងមិនខំរកស៊ីយើងប្រកាសជាមិនក្លាយទៅជាអ្នកមាននោះទេដោយពាក្យពោលចាស់ថាកុំដេកចាំសំណាងមិនចាំមនុស្សខ្ជិលឡើយប៉ុន្តែក្នុងការរុករឹកទ្រព្យធនយើងក៏បីរកក្នុងផ្លូវសុចរិតទើបទ្រព្យធននោះត្រជាក់ត្រជុំគង់វង្សសុខដុមរមនាជាតួយ៉ាងនោះបើយើងក្រឡេកទីមើលតួអង្គចៅចិត្តនៅក្នុងស្នាដៃរឿងកូឡាបៃលិនយើងឃើញថាចៅចិត្តជាមនុស្សគ្មានទីពឹងគ្មានទ្រព្យសម្បត្តិសោះក្រោយពីឪពុកស្លាប់ទៅក៏ប៉ុន្តែដោយសារតែការប្រឹងប្រែងតស៊ូរកស៊ីចិញ្ចឹមជីវិតធ្វើជាកម្មករត្បូងចៅចិត្តបានមានជីវិតមួយល្អប្រសើរថ្លៃថ្នូរនៅទីបំផុតចៅចិត្តបានក្លាយទៅជាកូនប្រសារលូកលួងរតនសម្បត្តិគ្រប់គ្រងទ្រព្យសម្បត្តិដ៏ច្រើនស្តុកស្តម្ភថែមទៀតចំណុចនេះសបញ្ជាក់ថាចៅចិត្តបានមកក៏ដោយសារតែការប្រឹងប្រែងហូរឈាមហូរញើសគ្រប់ពេលវេលាជានេះទៅទៀតតាមរយៈស្នាដៃអក្សរសិល្បៈរឿងផ្កាស្រពោនរបស់លោកនូហាសបានបញ្ជាក់ដែរថាជឹកកណៃសៀនដែលជាឪពុកណៃសតខិតខំរកស៊ីដឹកជញ្ជូនតាមផ្លូវទឹករហូតក្លាយទៅជាថៅកែកណោតដែលមានធនធានច្រើនប្រការនេះហើយនាំឲ្យយាយនួនផ្ដាច់វិធាវីពីប៊ុនធឿនលើកឲ្យណៃសតព្រោះតែសម្លឹងឃើញចង្រុកមីប្រាក់នោះឯងស្រដៀងគ្នានេះដែរតាមរយៈរឿងថៅកែចិត្តចោលរបស់លោកប៉ៅយូឡែងនិងឈិនក៏បានគូបញ្ជាក់ដែរថាថៅកែពូហំរកស៊ីអាជីវកម្មឡានឈ្នួលមានលុយសន្ធឹកសន្ធាប់រហូតមានឈ្មោះជាថៅកែហើយយកលុយរាប់ម៉ឺនរៀលទៅទិញទឹកចិត្តមន្ត្រីនគរបាលរហូតធ្វើឲ្យគាត់ជាអុក្រិតជនបានរួចផុតអំពីសំណាញ់ច្បាប់សរុបរួមមកទាំងចំណេះវិជ្ជាទាំងទ្រព្យសម្បត្តិគឺសុទ្ធតែកើតចេញពីការប្រឹងប្រែងចំណេះរាល់ការលំបាកទើបទទួលបានកាលណាយើងមានចំណេះដឹងហើយមានទ្រព្យសម្បត្តិហើយនោះជីវិតយើងនឹង